ក្រសួងមហាផ្ទៃបានអះអាងថារាជរដ្ឋាភិបាលបង្ក្រាបដោយជោគជ័យនៅផែនការបាតកម្មរបស់ក្រមប្រជាជននិយមដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់ផែនការបាតកម្មដែលកំណត់យកនៅថ្ងៃទី18សីហាឆ្នាំ2024កន្លងទៅត្រូវបានរលាយសាបសូន្យដោយសារតែការអនុវត្តប្រកបដោយប្រសិទ្ធភាពនៃវិធានការសន្តិសុខរបស់អាជ្ញាធរមូលដ្ឋានកងកម្លាំងប្រដាប់អាវុធនិងកងកម្លាំងប្រជាការពារបើយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងមហាផ្ទៃចុះនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2024តាមគម្រោងអ្នកមាននិន្នាការប្រចាំរដ្ឋាភិបាលកម្ពុជាបានបន្តញុះញង់អត់ប្រជាពលរដ្ឋក្នុងស្រុកធ្វើបាតកម្មរហូតដល់ចុងខែសីហាក្រោយបរាជ័យបន្តដល់ដំណាច់ខែសីហាឆ្នាំ2024នេះពុំមានសកម្មភាពណាមួយបានកើតឡើងឡើយក្រសួងមហាផ្ទៃបានចាត់ទុកថាការបរាជ័យនៃផែនការក្រមជលនិយមមួយក្តាប់តូចកើតចេញពីការអនុវត្តផែនការសន្តិសុខរបស់អាជ្ញាធរដែនដីកងកម្លាំងប៉ុន្តែអាវុធមានសមត្ថកិច្ចចម្រុះគ្រប់លំដាប់ថ្នាក់និងកម្លាំងប្រជាការពារទូទាំងប្រទេសជាពិសេសកម្លាំងយុវជននិងប្រជាពលរដ្ឋគ្រប់មជ្ឈដ្ឋានពុំបានជឿលើអបាយការណ៍ទុច្ចរិតញុះញង់អុចអាលបោកបញ្ឆោតអូសទាញឲ្យចូលរួមនោះឡើយលើពីនេះមេបណ្ដាញមួយចំនួនទាំងក្នុងនិងក្រៅប្រទេសបានភ្ញាក់រលឹកតន់ចូលសារភាពនិងប្រកាសលាតត្រដាងអំពីផែនការទុច្ចរិតរបស់មេខ្លងនៅក្រោយខ្នងផងដែរបើតាមក្រសួងមហាផ្ទៃទោះជាយ៉ាងណាក៏ដោយក៏នៅមានក្រុមជលនិយមមួយក្តាប់តូចនៅតែបន្តអនុវត្តផែនការលើច្បាប់នេះដោយធ្វើសកម្មភាពគ្រប់មធ្យោបាយដើម្បីចូលមកកាន់រាជធានីភ្នំពេញឆ្លើយតបទៅនឹងអរិយាបថដ៏កក្រើកនេះអាជ្ញាធរដែនដីនិងសមត្ថកិច្ចពាក់ព័ន្ធបានចាត់វិធានការរារាំងទប់ស្កាត់ដំណើរជនសង្ស័យដែលអាចជាមុខសញ្ញាចូលរួមនៅរាជធានីភ្នំពេញមានចំនួន188នាក់ដោយបញ្យលអបរំណែនាំរួចអនុញ្ញាតឲ្យពួកគេវិលត្រឡប់ទៅផ្ទះវិញក្នុងនោះដែរបានខុតខ្លួនអ្នកអនុវត្តវិធានការនិរដ្ឋបាលដោយគ្រាន់តែអបរំណែនាំធ្វើកិច្ចសន្យាឲ្យវិលត្រឡប់ទៅផ្ទះវិញចំនួន57នាក់និងខុតខ្លួនមេបណ្ដាញមួយចំនួនបញ្ជូនទៅតុលាការអនុវត្តតាមច្បាប់ជាប់ដោយភស្តុតាងយ៉ាងរឹងមាំរួមមានអាវុធកែច្នៃផ្សេងផ្សេងឧទាហរណ៍សម្ភារៈបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សសារសំលេងមកជាញុះញង់ឲ្យប្រើប្រាស់ហិង្សាជាមួយគ្នានោះក្រសួងមហាផ្ទៃបានថ្លែងអំណរគុណចំពោះប្រជាពលរដ្ឋទូទាំងប្រទេសដែលបានបង្ហាញនូវស្មារតីសាមគ្គីដ៏រឹងមាំជាមួយរដ្ឋាភិបាលកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់អាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់និងកិច្ចការពារថែរក្សាសន្តិភាពនិងស្ថិរភាពសង្គម